លោកលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មាន ដោយសារពិសី រដ្ឋាភិបាលបង្កើតក្រុមការងារសិក្សាពីរដ្ឋធម្មនុញ្ញខណៈដែលប្រមុខរដ្ឋាភិបាលចង់បង្រួមគណៈរដ្ឋមន្ត្រីខ្លួនតូចក្បាលធំគណៈបដិជនយោងហ៊ុនសំពេចតែខ្លួនពុំដែលបានទទួលជំនួយពីប្រទេសចិននោះទេវ៉លម៉ាត់សង្ឃឹមថានឹងមានការបញ្ជាទិញពីកម្ពុជានៅឆ្នាំក្រោយដោយភ្ជាប់លក្ខខណ្ឌការងារបារាំងអំពាវនាវឲ្យអារ៉ាប៊ីសាអូឌីតឈប់ឡាំព័ទ្ធនិងទម្លាក់គ្រាប់បែកលើយេម៉ែន លោកអូបាម៉ាប្រមានពីការប្រើប្រាស់ប្រព័ន្ធសង្គមនៅសេរីការដឹកជំនួយប្រជាជនដែលត្រូវការជំនួយសង្គ្រោះបន្ទាន់បានចាប់ផ្ដើម រដ្ឋាភិបាលកម្ពុជាបានបង្កើតក្រុមការងារមួយដែលមានសមាជិកភាពចម្រុះដើម្បីធ្វើការសិក្សាស្រាវជ្រាវពីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្រុមការងារនេះមានភារកិច្ចជួយនយោបាយរដ្ឋមន្ត្រីក្នុងការសិក្សាស្រាវជ្រាវរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដើម្បីផ្ដួចផ្ដើមអំពីជំរឿននានាក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាតាមការចាំបាច់ការសម្ដែងបង្កើតក្រុមការងារនេះគឺស្រប
ลูกอังหงวัฒนารัฐมนตรีกระทรวงยุติธรรมชี้ประเทศออมได้อนุประเทศไบรุกนังสมาชิกประมาณไบรุกเทียดได้สดสังใจเชียร์กรมเนจบัตในที่ใดกาคณะรัฐมนตรีกระทรวงมหาดไทยกระทรวงยุติธรรมนังกระทรวงตุนเนตตมนองรัฐสภีประสภีนังอธิการกัจเจดามกรมการงิทไมนี่มีเพียรกัจเจสินาธิกาจูนล้นในจุรัฐมนตรีหุ่นแสนขนองการศักดิ์สิทธิ์รัฐธรรมนูญในประเทศจีนจะกัมพูชีดำใบประดุจประดามอัมพีจมรุ่งนี้ขนองการทวีสัตนาการรัฐธรรมนูญ ตามก้าจำบัดสำหรับตามมิตรามรอยหาสมุทรไม้นักมิตรามรอยหาสับใบไม้ในรถท่อมนุนกัมพูชีนี่ใบยกตามสกิดในสมรจิรบอรีรัฐบาลกัมพูชีจดให้ตีมวยไข่ธนูปนตายเติบแต่เติบบามซับไซด์ดอกใดเนี่ยกระสายในไข่ตีมาเพย์ปรมปิธนูนี่ กูจะมีจุนท้าในขนมกันประจงคณะรัฐมนตรีกับปิดไทยสกสัปดาห์มุนประมุขรัฐบาลกัมพูชีลงคนแสนบาดมังให้ปีบ่มนอระบอกลุ้นจองบ่งรู้คณะรัฐมนตรีระบอกลุกได้กลองมกมีการริกุนท้าเชื่อคณะรัฐมนตรีครุนต้นกบาทมขนมนู้รัฐบาลระบอกลุกกรุงนังสนาส้มทวีสัตนาการรัฐธรรมนูญได้เจ็บบักกุมพูระบอกปฏิดับใบบาดเผาไอโลกไอแตงตามมนตรีคณะรัฐเลขาธิการนังอนุรัฐเลขาธิการตามรีเจอนุกรระบอกรีรัฐบาล มันจำบัชลองกัดกับบัชนอหรือดอสิกได้ตกเจ็ดปีรสเพียที่หนุ่มตีกรมหลักจุนท้ารถทับปีบ้ารบบลดยุโรปมันไตรหุ่นแสนพลอตตัวตู้โรงการิคุนเชียร์ยุ่มหมกหายอมปีกาบังการอ่อยเมียนเนวฟอปทออาเตปพอร์นามกนำไหนเนื้อตามกระสุนหรือสถาบันรถในนี้ได้วิบานเพื่ออ่อยเมียนกาใจวิเชียร์เชียร์หรือทับปีกาจีดปัตตาลุภัยสิพันเนี่ยนอมปีตีสไดกาคณะรัฐมนตรีบานเลือกหลังท้าคณะรัฐมนตรีเนื้ออนาติประมุ่ยขามกนี้นังเมียนตายในยุโรปมันไต ไตรนังรัฐมนตรีปนนอได้เตรียมส้มสกิดได้ตกเจ็ดปีรัฐสภีประสันบาวิสัตนกรรมฉบับอย่างนู้เตรียมบ้านเพื่อแมนลูกทากาไกรรัฐมนุษย์ทำไมนี้นังบางเพล้าอนุยุรัฐมนตรีมีนสตางตังรัฐเลขาธิการนังอนุรัฐเลขาธิการในกระทรวงดิมวยดิมวยมีนเพียบงี้สู้จิมมุนได้มันจำบัดสมการจบเริ่มปีรัฐสภีเจ็ดที่หนุ่มตีจำนายลูกการรัฐเลขาธิการกระทรวงยุติธรรมนังจีอนุประเทศในกองการฮิตใหม่นี้บานเลือกหลักฐานการทวีสัตนกรรมรัฐมนุษย์นี้มัน สัตย์ดาวกาปิอำนาจระบอบนโยบายรัฐมนตรีคนสร้างหนุ่มเต้แต่คือจิตการเพื่อกับนายตำรวจมุ้ยเติร์ลสมาสพีบริจรถทับปีบากัมพูชีได้กลองมกทรวงแต่มีนการิคุณท้าคณะรัฐมนตรีครูนต้นฉบับท่อมเจดัง กระทรวงยุติธรรมกาปีมสมัยบานสมรจมังการกรมการเงินมุ้ยนำใบดักน้อมการเงินสเสระใบกาสได้ปีสัตว์มนุษย์ขนมวิสัยยุติธรรมจูนองกาสหประชาชาติมาตามสกได้สมรจมังกระทรวงยุติธรรมสมาชิกกรมการเงินมีนจำนวนมาภัยรูปได้ในขนมลูกจันมาลึกอนุรักษ์คติการกระทรวงยุติธรรมเชียร์ประเทศสมจุดจูนผ่องดายทางการสมรจมังการกรมการเงินดอกมากระทรวงยุติธรรมทวนล้างกราปีประมรถาปีบากัมพูชีเติบแต่บังการกรมการเงินอันตรกระทรวงมุ่ยได้นำใบดักน้อมการเงินสเสระใบกาสได้ปีสัตว์มนุษย์ กัมพูชีจูนองกาสหประชาชาติได้มีโลกการเรียนรู้ประเทศกระทรวงการศึกษาประเทศ ขณะปฏิทินนโยบายสัมปันในยุคนี้บานเจงสุดทางการมวยอัมพีตำแหน่งตำแหน่งครุ่นจมวยกับ
ខណៈបកកុម្មុយនីចិនខណៈបកដែលជានាយកមួយនេះអះអាងថារហូតមកទល់ពេលនេះខណៈបកមិនដែលទទួលបានជំនួយហិរញ្ញវត្ថុម្ដងណាឡើយពីខណៈបកកុម្មុយនីចិនសេចក្តីថ្លែងការណ៍នេះធ្វើឡើងបន្ទាប់ពីសម្តេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកដែលជានាយកហ៊ុនសែនពេចកាលពីថ្ងៃទី23ខែធ្នូបានអំពាវនាវឲ្យប្រទេសចិនជួយជ្រោមជ្រែងគណៈបកហ៊ុនសែនក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះព្រះអង្គបានត្អូញត្អែរដាក់ប
ដែលមានការជំនួយពីបរទេសគឺប្រទេសចិនដែលការនេះខុសនឹងមេត្រា ក្រុមហ៊ុនបញ្ជាទិញដល់ធំមួយរបស់សារ៉ាមដេចឈ្មោះថាវ៉លម៉ាតបានផ្ញើលិខិតមួយទៅកាន់រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី 7ខែធ្នូប៉ុន្តែត្រូវបានគេបញ្ចេញនៅពេលថ្មីៗនេះរដ្ឋាភិបាលកម្ពុជាចាត់ទុកលិខិតរបស់ក្រុមហ៊ុនបញ្ជាទិញមួយនេះថាគឺជាការបរាជ័យរបស់ក្រុមអតីតប្រាប់ប្រឆាំងចំពោះការជំរុញឲ្យផ្អាកការបញ្ជាទិញប៉ុន្តែមន្ត្រីអតីតប្រាប់សង្គ្រោះជាតិអះអាងថាលិខិតរបស់
ដោយសង្ឃឹមថាក្រុមហ៊ុននេះនឹងធ្វើការបញ្ជាទិញទំនិញកាត់ដេពីកម្ពុជានៅឆ្នាំ2018ខាងមុខទៀតនោះ ផ្អែកលើចំណុចនេះកញ្ញាកឹមមនោវិជ្ជាកូនស្រីលោកកឹមសុខាបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFP ថាលិខិតរបស់វុលម៉ាត់គឺមានខ្លឹមសារព្រមានរដ្ឋាភិបាលកម្ពុជាឲ្យគោរពតាមអ្វីដែលគេបានលើកឡើងនោះហើយថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនធ្វើតាមគេនឹងបញ្ឈប់ការបញ្ជាទិញបើតាមអគ្គនាយិការួងអតីតគណៈបក្សសង្គ្រោះជាតិរូបនេះគឺអាចមានក្រុមហ៊ុនបញ្ជាទិញ H&M របស់ប្រទេសស៊ុយអែតនិងក្រុមហ៊ុនមួយចំនួនទ
ដែលបានចាប់ផ្ដើមនៅក្នុងលិខិតនោះគឺគ្រាន់តែជាផ្នែកមួយក្នុងចំនួនជាង 1 សម្រាប់លោកអាត់ធុនប្រធានសហភាពការងារកម្ពុជាយល់ថាក្រុមហ៊ុនវ៉លម៉ាតនេះមិនសូវជាខ្វល់នឹងការគោរពសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារប៉ុន្មានោះទេប៉ុន្តែលោកយល់ថានៅពេលដែលវ៉លម៉ាតដាក់លិខិតមកកាន់ក្រសួងការងារហើយសន្យាបញ្ជាទិញដោយភ្ជាប់នឹងលក្ខខណ្ឌការងារផងនោះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ជាពិសេសត្រង់ចំណុចមួយដែលស្នើឲ្យគោរពគោលការណ៍អាមេរិក កម្ពុជាកាលពីថ្ងៃម្សិលមិញបានបញ្ជូនពលកររបស់ខ្លួនជាលើកដំបូងចំនួន14នាក់ទៅធ្វើការនៅទីក្រុងហុងកុងនៅក្នុងទូនេទីជាជំនួយការមេផ្ទះពលករកម្ពុជាដែលបានបណ្ដុះបណ្ដាលរយៈពេលខ្លីរួចហើយនេះបានសម្រេចចិត្តទៅធ្វើការនៅទីនោះក្នុងកិច្ចសន្យារយៈពេល2ឆ្នាំក្រោមការគាំពារពីច្បាប់ត្រឹមមាំនិងទទួលបានប្រាក់ឈ្នួលចំនួន500ដុល្លារនិងប្រាក់លើកទឹកចិត្តផ្សេងទៀត លោកមួយរដ្ឋកណ្ដាលយោរងអ្នកកញ្ញាយុគធានការងារបានប្រាប់អ្នកកាសែតថាក្រសួងការងារកម្ពុជាបានធ្វើការជាមួយខាហុងកុងយូរមកហើយដើម្បីសម្រេចនូវកិច្ចព្រមព្រៀងមកដល់ថ្ងៃនេះតេតតនឹងការបញ្ជូនពលករកម្ពុជាទៅធ្វើការនៅដែនដីប្រទេសចិនមួយនេះលោកមួយរដ្ឋបានបញ្ជាក់ថាខាងភាគីហុងកុងត្រូវការពលករខ្មែរចំនួន ដោយសារមួយដងដែរនៅថ្ងៃពុធម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តចុះទៅជួបជាមួយកម្មករកម្មការិនីចំនួនជាង 14,000នាក់មកពីរោងចក្រចំនួន 15 នៅក្នុងខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញក្រៅពីលើកឡើងជាច្រើនដោយពីលើកមុនៗដែរអំពីបញ្ហាកម្មករនោះនៅថ្ងៃម្សិលមិញនេះប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានចេញបទបញ្ជាចំនួន 8ចំណុចដើម្បីឲ្យក្រសួងស្ថាប័នពាក់ព័ន្ធអនុវត្តចំពោះកម្មករកម្មការិនីយើងស្ដាប
จำนวนอันเดียบมวยขนมจำนวนเตียงประมาณใบจำนวนนี้ล้วนในโยอารมณ์ในเตรียมหุ่นเซนบ้านมีเชี่ยอ้อยกระซุงสถาบันแปะปอนต่างอ้ออันวัดอ้อยเมียนประสิทธิภาพเนื้อประคายอาปาปารมาระบกกรรมกอกรรมการนี้จำนวนมือร้อยเจ็ดสิบดอลลาร์จะปิดไงจีมวยไข่มากระชั้นปีปอนด์ดอกประมาณใบต่อตื้อจีมวยคะแนนนี้เตรียมอันวัดประสอบทุนอันวัดดอกกรรมกอกรรมการนี้จะปิดชั้นปีปอนด์ดอกประมาณบุญหายก็เตรียมอันวัดจมพัวระบบซ่อนเด็กสกุลโดยจะปิดไงจีมวยไข่มากระชั้นป
ដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្ហាសុខភាពដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្ហាសុខភាពដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្ហាសុខភាពដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្ហាសុខភាពដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្ហាសុខភាពដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្ហាសុខភាពដោយសារតែការបាត់បង់ប្រាក់ចំណូលនិងការប្រឈមនឹងបញ្
ចំពោះការពិនិត្យសុខភាពនិងការព្យាបាលកម្មករកម្មការនីរោងចក្រឲ្យបានម៉ត់ចត់ចំណែកស្ត្រីមានផ្ទៃពោះសម្រាប់កូនគឺនឹងទទួលបានពេលវេលាឈប់សម្រាកពីការងាររយៈពេល3ខែនិងនៅទទួលបានប្រាក់ខែ 100% បាទតាមដានការងារឲ្យបានដដល់ចំពោះការអនុវត្តនៅសកម្មភាពនេះបាទតាមលោកខុនសែនចំពោះកម្មការនេះសម្រាប់បានកូន ជាការកសម្គាល់ការដាក់ចេញនៅបទបញ្ជាថ្មីនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះទៅជួបជាមួយគណៈកម្មការការនីរោងចក្រជាទៀងទាត់រៀងរាល់សប្តាហ៍ចាប់តាំងពីមានការរំលាយគណៈបកសង្គ្រោះជាតិដោយតុលាការកំពូលកម្ពុជាមុនជាមួយនឹងចំណុចល្អចំពោះគណៈកម្មការទាំង 8នេះលោកប្រមុខរដ្ឋាភិបាលនិងជាប្រធានគណៈបកប្រជាជនកម្ពុជាផងក៏រំពឹងថាគណៈកម្មការនីនិងអនុភិបាលរបស់ពួកគេនឹងនៅតែបន្តគ្រប់គ្រងលោក
ដោយសារតែការបោះឆ្នោតនេះមិនបានដូចឆ្នេះផងដែរត្រូវបានអ្នកតាមដានសង្គមមួយចំនួនមើលឃើញថាបានផ្ដល់ផលប្រយោជន៍ពិតៗដល់កម្មករក៏ប៉ុន្តែបើទាំងអស់នេះខ្លាចជាគោលនយោបាយមុំតំសម្រាប់កម្មករវិញនោះវារឹតតែប្រសើរឡើងថែមទៀត กระทรวงสุขาภิบาลบ้านไหนดังแทเป็นนิจมือปราศัยบาดไซหาปรามอันมวยบ้านประตูเดียดดาวดาวสโลกสโตนักนงแคดกำปงถมหายบรรทบิการลานักนงสกเรชอนักสกจมการเลือเนียแคดกำปงจามเนียเปกันลองเตยปนตายการในทำไมนี้เนี่ยจุ่มลิ้นผมตอนเราเคยแทเป็นการฉลองแต่เลือมนุษย์นาลานุตีในโยกธรรมประโยชน์นั้นจมือฉลองตัวบอกกระทรวงสุขาภิบาลบ้านอัมพีวันนี้อัปเรียบร้อยเมียนการปรองประจัดกู้อัมพีการจำลองจมือนี้ดาวส้มก้มหยกมอนเตี้ยหรือสัตว์บาดไซชื่อหรือง หมอกเรียบจำจีอาหารหรือลูกบรรทอนเตอร์อนุวัตอนามัยโครงการบ่อยรุ่มนั่งจำอันจวบจินเล็กนั่งเรียกการจีบรรทอนเตอร์มนตรีจุ่มยิงกูดำหลักจุนแทตามระบายการระบอกกระทรวงสุขาภิบาลจับตังปิดชั้นปีปอมพรำดาวชั้นปีปอนดับบุญประเทศกัมพูชีทะเลาะกับเมืองจมูกปราศัยบาดไซได้บานฉลองปีศาจบาดไซหมอกมนุษย์จำนวน50ประมวยกันเลยดานในขนมนุ๊ก30ปีกันเลยบานสลับบัดบองชีวิต นั่งหลับไปบังการกลุ่มอาวมีบัตรเมกาจิตไหมก็โดยเชื่อหลับไปผลเลือดในเตวิธีในการเสพสู้ไอ้บานชาโปรแฮโซมหลับจุนไทยมาจากสังเวียนจนหมดดาวทมในขนมคมอเล็กซัตคาดกันดาหนังสบบาตีคาดแต่การหลบไทยผ่านนี้เตอร์บ้านเหมือนจุนแต่การป้นธนีเกียกาปิดไงที่ปรามขาดหนูดับใบรองจำการเสพสู้บรรตอตีดหลบไทยผ่านนี้เตอร์บ้านจับประกันปิดบัตรแข่งเงือบใบซีซองขอฉบับตามเมตรปรัมในฉบับไอปีกาบังกราบระบายซีซอง ยังสมเงียบมองจุดเด็ดจุนปีปอดเมนอันตรายเชียดเป็นมาดองโลกประเทศนี้ถ้าปฏิบัติร่างเอมานูเอลมาครองบ้านอัมพีวันนี้แต่การประชาสร้างมันรบาราบีซาวดิสเอากองทัพสปอนมัดอาหรับแต่ดักนอมได้กองทัพอาหรับบีซาวดิสดอกเจ้งแตงสงในการล้อมปอดนั่งชุบตุ่มแหลกกรอบใบเลือดประเทศเยอรมันต่อตะเตียนได้ซาแต่การล้อมปอดแตงสงนี้เพราะที่จำเยอรมันประมาณ8ล้านเนี่ยกำปองประชมมกนังกรูตุรพักพร้อมแตงกลุ่มฮันตรายเป็นเสียงเตี้ยอย่างทนทงมอมปีใส่จุนปอดเมนพิสดาร
วิมีนโปรตีนทับไดบารังบานเจงดีขัดมวยประกาศดังท่าโลกโปรตีนทับไดบารังเอมานูเอลมาครองบานตุรสับตันเยจิมวยแปรเจ้าซัลแมนระบอบอาราบิซาอุดิตกาปิสเนอตึกกันลองเตอขนมไก่ซันตันเยนุโลกโปรตีนทับไดบารังบานทลายปีกาพรุยบารอมเตะตันตันนังสถานอภิปตุลุมบาระบอบประชาชนเยเมนดาวิซาไต่สองครีมรามไรใบชนะบอกหายนี่ ลิขิตดอดาบานอ้างท่าลูกเอมานูเอลมาครองบานเยยอมปิวเนียวออยประชาซามันบัญชีตัวกองตัวอาราบิซาอุดิตได้กองปงแต่ดักนอมกองตัวสัมพันธ์อเมริกาฟื้นสังเครียมในเยเมนนู้ท่าออยเตอร์ดอกเจงแจงสร้างเนื้อการลองปอดเยเมนเตอร์ชุบลองปอดเยเมนออยเตอร์บ้าปรุงดานเพลย์ตัดเพลย์อากาศหนึ่งเพลย์กู้ออยดอเยเมนวิ่งดามไปออยกีอาจเป็นจุนเสบียงจุ่มลุยมุสทอก็ดูจีตุ่มหนึ่งจำบัญญีเนียแต่ออยประชาชนเยเมน สมัยเจ้าท่ากาปิจ้องคายเป็นจิกากรลองเตอกองตอบสมปวนอเมริกาดาวกองปุ้งแต่ดักนอมกาวีโปรฮาในเยเมนบานสำหรับลองปวัดบัตรจรอปรุ่มแดนเยเมนกรุบจรอละเหาะดามใบกลมออยกรมอุติมฮุตีตัวตัวบานจุ่มนุยปีอิรังการสำหรับลองปวัดเยเมนแต่งสรงนี้คือในกราวเปได้กรมอุติมฮุตีบานบันมิซิลมุยครอบ สำได้ตือริทินีริยาดอบอาราบิซาอุดิตแต่ยังนาการปิดไงที่ดอกประมูลธนูทำไมนี้กรมฮูตีบานบันมิซิลมวยครอบตีสำได้ตือตีกรงริยาดแต่เตอร์อาราบิซาอุดิตกำติดบานโดยไล่ลูกโปรตีนตะไบบารังบานเลือกลางผ่องได้ทาบารังเกาตูจมปูตุงเวอร์ได้กรมฮูตีบานบันมิซิลสำได้ตือริทินีดอบอาราบิซาอุดิตก็ปันตายบารังเชื่อท่ากาลองปวัดกาตุ่มแหลกครอบใบกาวีประหาตามเพลยูทีมันแมนจีดอมนอสไรนูตี วิธีแต่มวยกุดดำใบเชียนเตอร์โรคดำนอสไรสันติเพียบนั่งดำใบบัดบรรจับการรงตุกเวตเนียระบอบประชาชนเยเมนคือเมียนแต่การโจลองกุยขนมตกจอจาแต่ปนนอโดยขณะนี้โลกโปรตีนการยาไลตัวตัวบรรทุกกิจการมรุสุทธรในองค์การสหประชาชาติบานอัมพีวเนียวการปิดดามไข่ธนูนี้ท่าอาราบิซาอุดิตเตอร์แต่ดอกเจงในการลองปอดเยเมนแต่งสร้องอัยบานชับจิตีบอมพอด ประชาชนเยเมนประมาณ8,000,000เนี่ยกองปุ้งประชมกเชียบันตวนหนึ่งกรุตุรพกนี่หนึ่งเหมือนตอนรอบแต่งปัญหาสกปรกจมือฉลองเรตบาดโดยจีจมืออัสนโรคจีจรามกะทนายผ่องตีจับตังตีประตูสังเครียมกเมียนประชาชนเยเมนสลดตรองสลับประมาณจีมวยเมื่อเนี่ยรุ่ยหมกหาย สมนำเรื่องกุเรขังเชื่องกับปงตัดดาวดำหนักการทำไมมูเตียสกูอเมนสุดตะทันยมดาเก้สังเกตคืนแทะเพี้ยกีแดงอ้อหากบ้านบรรทุนอริยาบอดโชกกับยายเนี่ยตะเวนตะโมกบัตตามกายดังปีสำนักกระทรวงการบอลเตอร์ดูซีบ้านในดังแทะโลกรามันตรายการบอลเตอร์สารอมริกนั่งโลกรามันตรายการบอลเตอร์ดูซีบ้านในเยี่ยขี้ตามตุลาทรัพย์การปีทางอังกีรามันตรายแดงปีบ้านประกาศโกลจมหอรุมคืนแทะเป็นนิจิเปย์ซ้ำสลับหายดาใบบาดเพลย์จอแจ้ชิมบุญนังกุเรขังจึง อัตยตาประเทศเนเธอร์แลนด์โอบามาบานโปรโมทอัมพีกรุธนาในอินเทอร์เน็ตในประเด็นการปราบปรามมันตรมตรึงจีพีเซกาปราบปรามประปอนสังคมโลโอบามาบานบันเจงเตือนสนาในนเปจูบสัมผัสดาวดิจิบอลอังกฤษไปเอามาจากฮารีนั่งได้เป็นจับสายตามระลอกเทือกการในวิจุบิบิซิรัตยูฟอร์เนียไงปติมาภัยปรามปีธนูสมสดับอิงสมมิง รถหนักมวยในอินเทอร์เน็ตคือเนี่ยประปรายเมื่อเคยเอาไว้ในข้อแจ้งสร้องปีกาปัดเฮาเกออาจจะสลบลงตามปอร์เมนูเตียนนี่คือจะประสะระบบโลกโอบามาตะการไปเอามาจากอังกฤษฮารีได้บานคู่มันเจ็ดทิศหาการประปรายประปอนสังคมมันแมนที่ปัญหาเตปัญหาคือในตรองระเบียบประปรายถ้าตาเกตเราทั่วโดยมันได้เติมอาจจริงประยอยอัมพีไปใจกระเวียงอินเทอร์เน็ต ประปอนสังคมสมัยทำไมออยบ้านตรำตรึงได้อาจอนุญาตออยเมียนกาบังเจงสำเร็งบานจรานเพียกีได้อาจปรับเพียบสมบูรณ์แบบในเทศนาวิสัยตัดเพียบหนึ่งจีปิเซอาจบังเชียบบานออกกลุ่มออยเมียนกาบังการเชียกรมจีปะเชียบล็อกในขนมสังคมก็ปัญไตโลกโอบามาเหมือนบานปราบเปียหรือก็นิยายจอมชูประธานาธิบดีอเมริกาปงกันดำในโลกโดนัลด์ทรัมป์ ได้รองการีกลจมปุ้งตรงเวอร์ประประประปอนสังคมชีวิตเตอร์อัดชบโชกรุบเรืองกรุบเป็นหนุ่มตีโลกประเทศเนเธอร์แลนด์อเมริกาใส่สมบูรณ์บานตรำไต่ประลอยเปียท้าโลกบานจะเจงปีเซตวีเมียนได้อารมณ์สงบมันจับเพริกบานหล่อจีตุเตอร์ปันไตโลกพลอยมารอมันไตอัมพีโจกวิสนาอนาคตรบบประเทศสมัยเจ้าท้านี่คือจิเลติมวยหายกึศจับตั้งปีบานจะเจงปีเซตวีเมียนมก
ដែលលោកបារ៉ាអូបាម៉ាបានផ្ដល់បទសម្ភាសន៍សម្រាប់ចាក់ផ្សាយជាសាធារណៈនៅថ្ងៃពុទ្ធទី20ប្រាំពីរធ្នូឆ្នាំ2017យ៉ាងដូចនេះបទសម្ភាសន៍នេះត្រូវបានរៀបចំឡើងកាលពីខែកញ្ញានៅក្នុងកម្មវិធីប្រកួតកីឡានៅប្រទេសកាណាដាដោយព្រះអង្គម្ចាស់ហារីរបស់ព្រះអង់គ្លីព្រះអង្គម្ចាស់និងលោកអូបាម៉ាមានការរាប់អានគ្នាយ៉ាងស្និទ្ធស្នាលខ្លាំងក៏ប៉ុន្តែគេនៅមិនដឹងថាតើលោកអូបាម៉ានឹងអញ្ជើញមក
ធ្វើឲ្យលោកត្រាំអន់ចិត្តផងក៏ថាបាន គ្រប់បុគ្គលិកអង្គការមនុស្សធម៌នានាបានចាប់ផ្ដើមដឹកជំនួយប្រជាជនស៊ីរីដែលត្រូវការជំនួយសង្គ្រោះបន្ទាន់ចេញពីតំបន់គូតាភីកាំងកើតនៅថ្ងៃពុធម្សិលមិញជាតំបន់មួយដែលស្ថិតនៅជិតទីក្រុងដាម៉ាស់និងជាទីដែលក្រុមឧទ្ទិមស៊ីរីនៅកាន់កាប់ទីតាំងនានានៅឡើយនេះគឺជាការជួយដំណឹងរបស់គណៈកម្មាធិការរបស់អង្គការកាកបាក់ក្រហមអន្តរជាតិនៅថ្ងៃពុធទី23ខែធ្នូប្រតិបត្តិការនេះត្រូវបានប្រព្រឹត្តទៅបន្ទាប់ព
ដែលត្រូវការជំនួយសង្គ្រោះពេទ្យជាបន្ទាន់ដោយបញ្ហាសុខភាពចុះដុនដាបត្រូវបានទទួលការអនុញ្ញាតពីអាញាធិបតេយ្យស៊ីរីបន្ទាប់ពីមានការចរចាគ្នាអរយៈពេល១យូររួចមកប្រតិបត្តិការនេះត្រូវដឹកនាំដោយអង្គការអតិចិនក្រហមស៊ីរីផងគណៈកម្មាធិការអន្តរជាតិនៃអង្គការការកបាតក្រហមនិងក្រុមអង្គការមនុស្សធម៌នានាផ្សេងទៀត យោងតាមអង្គការមនុស្សធម៌មួយឈ្មោះ Syrian American Medical Society ប្រជាជនចំនួន4រូបត្រូវបានគេដឹកជំនួយរួចហើយពីតំបន់ហ្គូតាភាគខាងកើតប្រទេសស៊ីរីកាលពីយប់ថ្ងៃអង្គារឆ្លងមកថ្ងៃពុធម្សិលមិញចំណែកប្រវត្តិការដឹកជំនួយជនចំនួន25នាក់ផ្សេងទៀតនឹងត្រូវប្រព្រឹត្តនៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខទៀត ការបើកឲ្យមានបដិវត្តការដឹកជំនួយប្រជាជនស៊ីវិលស៊ីរីដែលត្រូវការជំនួយសង្គ្រោះពេទ្យជាបន្ទាន់ឡើងវិញនេះបានបញ្ជាក់ផងដែរពីពលលឺនៃក្រីសង្ឃឹមមួយសម្រាប់ប្រជាជនចំនួន40,000នាក់ផ្សេងទៀតដែលកំពុងត្រូវជាប់ក្នុងតំបន់ឡោមព័ទ្ធក្នុងភៀកខាងកើតនៃទីក្រុងដាម៉ាស់ក្រុមការទូតរបស់ពួកអ៊ូទៀមស៊ីរីយោងតាមការគូបញ្ជារបស់អង្គការសហប្រជាជាតិនិងអង្គការនានាដទៃផ្សេងទៀតប្រជាជនស៊ីរីនៅតំបន់ហ្គូតានី កំពុងជួបប្រទះនៅកង្វះខាតសម្ភារៈគ្រប់បែបសពរីឯករណីអត់ម្ហូបអាហារទទួលទានវិញក៏ត្រូវបានគេជូនដំណឹងឲ្យដឹងផងដែរនៅក្នុងនេះក្រុមអ៊ូទៀមស៊ីរីបានចោទប្រកាន់ទៅលើកងកម្លាំងរដ្ឋាភិបាលស៊ីរីថាបានធ្វើការបិទគប់យ៉ាងជិតស្លុងនៅក្នុងតំបន់ដោយហាមមិនឲ្យនាំចូលនៅផលិតផលស្បៀងអាហារថ្នាំពេទ្យនិងប្រេងឥន្ធនៈរីឯរបបស៊ីរីវិញបានអះអាងថាគឺក្រុមអ៊ូទៀមប្រដាប់អាវុធបានស្ទុក ទុកស្បៀងអាហារពេញមួយសុខនិងផលិតផលថ្នាំពេទ្យសម្រាប់តែពួកគេប៉ុណ្ណោះនៅក្នុងករណីទាំងពីរខាងលើនេះគឺមានតែប្រជាជនស្លូតត្រង់តែប៉ុណ្ណោះគត់ដែលជាអ្នកត្រូវរងគ្រោះស្លាប់មុនគេនៅក្នុងសង្គ្រាមស៊ីវិលស៊ីរីនេះ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sien Nu Nang Kampong Cham 94.5 MHz. លោកដានីងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដល់អង្គបន្ទាន់ថ្ងៃនេះបន្ទាន់លើកឡើងអំពីលិខិតក្រុមហ៊ុនបញ្ជាទិញរដ្ឋាភិបាលកម្ពុជាថាជាការសរសើរតែអតីតបព្វប្រឆាំងថាជាការព្រមានត្រាមកគឺជានាទីទេសាភិបាលពិភពលោកដែលអៀងសុខមិញលើកឡើងអំពីឆ្នាំ2017ដែលលោកត្រាំក្រឡុកពិភពលោកនាទីទេសាភិបាលព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដល់អង្គហ៊ុនដែលលើកឡើងអំ
ដែលលើកឡើងថាគូអ្នកក្រស្ម័គ្រចិត្តធ្វើដើម្បីសិទ្ធិមនុស្សនិងបរិស្ថានច្រើនជាងគូអ្នកមាន រដ្ឋាភិបាលកម្ពុជាបានសម្ដែងសុទ្ធិនិយមថាក្រុមហ៊ុនបញ្ជាបរទេសនិងបន្តការបញ្ជាទិញទំនិញកាត់ដេរពីកម្ពុជានៅឆ្នាំក្រោយនេះទៀតហើយថាជាការបរាជ័យមួយទៀតរបស់បកប្រឆាំងក្នុងការជំរុញឲ្យអាមេរិកផ្អាកការបញ្ជាទិញពីកម្ពុជាប៉ុន្តែអតីតគណៈបកសង្គ្រោះជាតិអះអាងថាលិខិតរបស់ក្រុមហ៊ុន Walmart មកកាន់ក្រសួងការងារដែលគេទើបតែបញ្ចេញនៅពេលថ្មីៗនេះគឺជាការព្រមានរដ្ឋាភិបាលកម្ពុជាឲ្យគោរពសិទ្ធិមនុស
លោកហេងសួរអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៃប្រទេសកម្ពុជាបានពន្យល់អំពីខ្លឹមសារដែលបានលើកឡើងនៅក្នុងលិខិតរបស់ក្រុមហ៊ុនបញ្ជាទិញឈ្មោះថា ទីមួយលិខិតដែលក្រុមហ៊ុនវលម៉ាតបានផ្ញើមកនេះគឺជាលិខិតថ្លែងអំណរគុណហើយប្រជាអ្វីដែលជាគោលជំហររបស់ក្រុមហ៊ុនប៉ុន្តែវាគ្រាន់តែជាផ្នែកមួយនៃខ្លឹមសាររួមនៃចំណុចរវាងតំណាងរបស់ក្រុមហ៊ុនវលម៉ាតជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីក្រសួងការងារនិងតំណាងវិជ្ជាជីវៈកាលពីថ្ងៃទី7ខែវិច្ឆិកាកន្លងទៅនៅក្នុងកិច្ចជំនួបដែលមានរយៈពេលយ៉ាងយូរនោះគឺយើងបានពិភាក្សាគ្នាច្រើន ហើយក៏បានលើកឡើងនៅវឌ្ឍនភាពហើយក៏បង្ហាញនៅការពេញចិត្តរបស់ក្រុមហ៊ុននេះចំពោះបរិយាកាសវិនិយោគនិងលក្ខខណ្ឌការងារនៅកម្ពុជាហើយនៅក្នុងចំនួននោះគឺក្រុមហ៊ុនក៏បានបដិញ្ញាថានឹងបន្តនៃការទិញពីកម្ពុជាបន្ថែមទៀតហើយក៏បានបញ្ជាក់ថានៅក្នុងឆ្នាំ2017ខាងមុខនេះក្រុមហ៊ុននឹងចាប់ផ្ដើមការនាំចេញនៅផលិតផលធ្វើដំណើរពីកម្ពុជាលិខិតរបស់ក្រុមហ៊ុនបញ្ជាទិញដ៏ធំរបស់អាមេរិកនេះគឺបានចុះថ្ង
លោកហេងសួរពលិកិតនេះគឺយើងទៅតែទទួលបានទេបាទហើយអ្វីដែលជាការជំនួសគឺជំនួសតាំងពីថ្ងៃទី7ខែវិច្ឆិកាហើយនៅក្នុងជំនួសនោះគឺយើងមានការពិភាក្សាគ្នាយ៉ាងល្អហើយក៏បានបង្ហាញនៅគំនិតសុទ្ធតិចនិយមយ៉ាងច្រើនរបស់ក្រុមហ៊ុនវ៉លម៉ាតចំពោះក្រុមអ្នកគុតគុងផលិតផលពីកម្ពុជាទៅក្រុមហ៊ុនវ៉លម៉ាតនៅពេលមានការចេញផ្សាយលិខិតរបស់ក្រុមហ៊ុនវ៉លម៉ាតដែលសន្យានឹងបន្តបញ្ជាទិញទំនិញពីកម្ពុជាសម្រាប់ឆ្នាំ2018ទៀតនោះមន្ត្រីរដ្ឋាភិបាលកម្ពុជាបានយកបញ្ហានេះថាជាការបរាជ័យរបស់គណៈបកប្រឆាំងដែលធ្វើយុទ្ធនាការឲ្យអ្នកបញ្ជាទិញផ្អាកបញ្ជាទិញទំនិញពីប្រទេសកម្ពុជាដោយសារតែបញ្ហានយោបាយនោះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអានេះហើយគឺថាវាជាការឆ្លុះបញ្ចាំងឲ្យឃើញនូវបរាជ័យទូទៅទៀតចំពោះមជ្ឈដ្ឋានអ្នកប្រឆាំងបន្តែចង់ដាក់បន្ទុកមកលើរដ្ឋាភិបាលគេចង់ឲ្យមានបញ្ហាបិទទីផ្សារគេមានចង់ឲ្យមានបញ្ហាដាក់គំនាបមកលើរដ្ឋាភិបាលដើម្បីធ្វើម៉េចឲ្យកម្មករនយោជិតរបស់យើងក៏ដូចជាប្រជាជននោះមានជីវភាពលំបាកដូចបែបហ្នឹងអញ្ចឹងឲ្យគេដាក់កំហុសមកលើរដ្ឋាភិបាលឥឡូវយើងឃើញហើយគឺថាដំណើរការល្អទាំងអស់មិនទាន់មានបញ្ហាអីដែលគួរឲ្យមានការព្រួយបារម្ភទេក៏ប៉ុន្តែវាជាការមួយដែលធ្វើឲ្យមានការឲ្យកម្មករនិយោជិតក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទូទៅមានសុខភាពធនយមចំពោះទីផ្សាររបស់កម្ពុជាហើយទៅនៅបរទេសទៅដូចអាមេរិកគឺនៅ EU ផងដែរបាទប៉ុន្តែមន្ត្រីអតីតគណៈបក្សសង្គ្រោះជាតិអះអាងថាលិខិតរបស់ក្រុមហ៊ុន Walmart គឺជាការព្រមានដល់រដ្ឋាភិបាលកម្ពុជាច្រើនជាងការសរសើរកញ្ញាកមនោវុធ្យាកូនស្រីលោកកឹមសុខាដែលធ្វើយុទ្ធនាការឲ្យអន្តរជាតិដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាដែលរំលែងគណៈបក្សប្រឆាំងនោះចាក្រុមហ៊ុន Walmart ហ្នឹងគឺក្រុមហ៊ុនធំខ្លាំងមែនទែននៅក្នុងពិភពលោកជាក្រុមហ៊ុនរបស់អាមេរិកតែក្រុមហ៊ុនសំខាន់ខ្លាំងធំខ្លាំងហើយខ្ញុំតាមពិតនេះជាអ្វីដែលជាវិជ្ជមានសម្រាប់ការតស៊ូរបស់ពួកយើងខ្ញុំដែលក្រុមហ៊ុននេះបានបញ្ជាក់ចំហយ៉ាងច្បាស់ជាមួយរដ្ឋាភិបាលកម្ពុជាផ្ទុយពីការបកស្រាយរបស់រដ្ឋាភិបាលបើយើងមើលលិខិតហ្នឹងទៅគឺយល់ទាំងអស់គ្នាហើយលិខិតហ្នឹងគឺគេទាមទារនិងស្នើឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិការងាររបស់ប្រជាពលរដ្ឋគោរពនីតិរដ្ឋគោរពសង្គមស៊ីវិលហើយមិនត្រឹមតែប៉ុណ្ណោះគេថាសូមឲ្យគោរពរដ្ឋាភិបាលអាមេរិកក្នុងន័យនេះគឺជាសារព្រមានបើសិនជារដ្ឋាភិបាលកម្ពុជាមិនធ្វើតាមអ្វីដែលគេស្នើទេគេអាចបញ្ឈប់ការទិញអានេះជាសារព្រមានផ្ទុយពីអ្វីដែលរដ្ឋាភិបាលបកស្រាយចា៎លោកហេងសួរអ្នកនាំពាក្យក្រសួងការងារបញ្ចេញយោបល់សម្រាប់ខ្ញុំផ្ទាល់ក៏ដូចជាសម្រាប់ប្រជាពលរដ្ឋកម្ពុជាយើងគិតថាគេគួរតែបែងចែកឲ្យដាច់គ្នានៅអ្វីដែលជាផលប្រយោជន៍រួមរបស់កម្មករនិយោជិតការអនុវត្តនៅសិទ្ធិនយោបាយឬក៏ការបញ្ចេញនៅចេតនាណាមួយរបស់អ្នកនយោបាយមិនគួរយកផលប្រយោជន៍របស់កម្មករនិយោជិតយកមកជួយជាចំណាប់ខ្លាំងនោះទេទោះបីជាអ្នកនយោបាយនៅប្រទេសគេផ្សេងទៀតក៏គេមិនដែលធ្វើដូច្នោះដែរពីព្រោះថានៅក្នុងការធ្វើពាណិជ្ជកម្ម
สหรัฐอเมริกาก็โดยจีอียูก็บานฟื้นเป็นกิจกรรมจมวยนำบรรดาประเทศได้ประกันระบบไอกระปะโดยจีจมวยนำเวียดนามจมวยจันจมวยนำบรรดาประเทศเซียนเตียดหอยก็บานทุกค่ะดาวเป็นกิจกรรมอย่างอนุครุแต่ดาวบรรดาประเทศได้เหมือนตอนมีแหลกคันการนี้ครุบจมช่วยฟองปัจจัยสำหรับกัมพูชีจีประเทศมุ้ยได้มีการควบคุมโรคปีองการอันตรายเชียดขังการนี้หอยก็บานตัวในการ อัฟริดามปีบรรดาประเทศได้บัญชีติงจำนวนปีกัมพูชีถ้าเอาโยบและขันการนี้จีกูลเอาเชียกระตาแต่มวยกุดในขนงกาสำหรับจัดบัญชีติงปีกัมพูชีโลกอัฐทนประเทศสหภาพการในกัมพูชีปนยลอัมพีวิซาลพิบรบกรมฮุนวอลมาร์ตคือจีกรมฮุนเยะลมดับตีปีได้บัญชีติงจำนวนปีประเทศกัมพูชีจะพวกช่องโยกันค่ะปีซาวอลมาร์ตคือปีซามวยได้ ปีซาทมในเรื่องพบโลกไอ้บริเวณเกิดเมื่อปีซาเมริเวียนเมื่อเยลีไว้อันดีดาในที่ไอ้นั่งงานวอร์มาร์ตนั่งเจ็บปีซาทมทมแต่วอร์มาร์ตปีซาทมมันเนียนต่อเชิญอย่างเงี้ยไอ้เมื่อปีปีที่ปีซานี่คือมันตื้อควอมันการกระลุกมนุษย์และการการเงินของประมาณนี้แต่ระบายให้เรื่องพบโลกปีซามวยแต่เรื่องนั้นได้ปีซามันเคยเห็นแหละกระลุกสกายอะไรนะ ปัจจัยโลกอัฐทนโยธาโนเปได้กรมหุ่นวอลมาร์ดดัลลิคัดมกันกระทรวงการเงินในประเทศกัมพูชีไฮซอนยาบัญชีติงโดยบานชอบหนึ่งและคันการเงินพองนุโลกทาจีเรืองมุ่ยกู้อจับอารมณ์ปีเซตรองจมน้อยได้สนาอ้อยกรุบโกกาสารัฐอเมริกในเรื่องการตุลดิคัดระวังวอลมาร์ดบรรดาบอร์ตันบาร์กัมพูชีแทนก็จะสร้างเนื้อไว้ในบานทั่วไอ้มาต่อติงเตี้ยปัจจัย ชอบแหลกคันกูแต่กระดุกจุดมโนสุดกรรมกอหรือก็แหลกคันการเงินนี่จึงจะแทนวีจีเรื่องมุ้ยแต่ยึงจับร้องหมายจิตใจจงกล้าคือถ้าเอาแจกวันนังการกระดุกกูการไปอีกอย่างยังจะทำบุญเมียนจังแม้นยังจะแทนวีจีแหลกคันมุ้ยแต่ทีซานี่ก็ลองแต่มันเซอร์จิเนตตั้งใจในประมาณหรือติดการเงินหรือก็ปัญหาสุดนู่นแล้วยังจะแทนในนี้ไปจีเจ้าสมดายหรือ การพอลมบาร์ไปปัจจุบันนั้นในแบบวันสุดขั้มก็หรือก็แบบวันนั้นแหละคันมือจำนวนในรัฐบาลไม่ได้สนายใช่ไหมที่เจ้าสมดายจังหรือก็สมดายให้บรรดาของในนี้คือมือเต้ดูจีในมือแต่ยังยืดแท้เมื่อแต่กองทัพรัฐบาลคำเชี่ยวของการมันเชี่ยวเต้นหมดครั้งแต่ในแต่รัฐบาลคำเชี่ยวนั้นอันวัดมาล้อเดือดตาเอาไว้แต่สนามบ่อปีศาจนั้นโลกเฮซูเนี่ยน้องเปียกกระทรวงการเงิน ไว้แต่วอลมาร์ทบานไปเจอที่กัมพูชีคือจีปฏิแต่มวยกุดแต่บานทีมชอบการคือเป็นกิจกรรมจุ่มมวยแหลกคันการเงี้ยนี่ก็จีกุมนัดมวยแต่บานติดตามแล้วโดยสารรัฐมนตรีวอลมาร์ทก็ส่งคำท้าการชอบแหลกคันเป็นกิจกรรมเตือนการกรุบแหลกคันสตองดาการเงี้ยนี่หนึ่งจีบักฐานมวยทำไปวอลมาร์ทบานถือการจุ่มมวยนำบรรดาประเทศสิงคโปร์กุ้งเนื้อ ผลิตภัณฑ์ดูคณิตจะได้วอลมาร์ทจะได้ก็ยืมบานเพื่อการเปรียบเทียบได้ท่าและคันการเงียบเรียงกัมพูชีจมวยนางบรรดาประเทศตะกุดกุ้งเตอร์ดูจีบังลาเดสดูมวยสไลลังกายนี่คือทางกัมพูชีมีนพิพันธ์ครูไฮนังมีนการิจมรานชานแต่เลยและคันการนี้บัตรตามอาเกะนิยการรวงอัตตะกนาปะสังครุชิตกัญญากัมโนวิชยาคืออาจเมียนกรมหุ่นเหมือนเจียติงเซิงเตี้ย โดยเจี๊ยเอชแอนด์แอมระบบปฏิสุยไอส์หนึ่งกรมหุ่นเหมือนเจี๊ยติงทมทมมวยจำนวนเตี้ยก่อนหนึ่งเมียนจำนวนก้าประหะประหะหนึ่งกรมหุ่นวอลมาร์ทได้กัญญากรรมโนวัชยาเขียมชีวิตเท่าที่ฮอมีกรมหุ่นต่อทมคลังมวยเตี้ยกรมหุ่นเอชแอนด์แอมแต่หนึ่งจีกรมหุ่นระบบปฏิสุยไอส์ก็ประหารจีนังอาจเมียนวิธีนาการต่างๆนั่งให้หนึ่งกรมหุ่นจีบเซกกรมหุ่นอเมริกาจารันเตี้ยให้หนึ่งกรมหุ่นทมทมระหารอบนั่งคือหนึ่งเมียนปฏิกรรมไม่
nâng dục bật tiên bọc kia thua chế sạch trời hói phùa ngay nâng thả bọc mai cũng bông tại dục ẩm rê thua sạch trời biểu bọc để gọt phương nâng chẳng phơi bác bó là tùm nẹ tùm nông rộc tùm nẹ tùm nông chùm nuôi như viên krom hôn là bọc bật tiên nâng chùm mùi dương chùm mùi bật tiên dương hành chẳng hay bà khăn nâng kia đã tiết kia đã cổ rụp ra thai ba rồi bọc kê ra thả bọc kê nâng là thả bọc ẩm rê hay cổ rụp xung cung xì vờ là cổ rụp sạch ca nghỉ hay khiếm chưa chạy thang là mình krom hôn là tây tiết có bàn tay lộ hay xúa nẹ nón biết rồi xuống ca nghỉ được chứ nế khiếm kết thả kê mình cú vô bà nhà xin chết vô một bộ phụ chỗ nửa tế thì phụ thả nơi bê đại dương bàn ảnh vọt nơi cầm rô ILO BFC ní cứ nẹ bình chế tính cứ bàn dễ cho bán là cứ thả ca chùm rối nơi lạc khăn ca nghe cằn tại bà xá vì cứ chỉ lạc khăn tại môi cút
đại bản đà bật tê bật chia tinh nứng bản to tinh thì Campuchia thì pro được xem bật giải chứng đại khu bên địa cam đang ó cứ mình bán kết bỏ quan mì dầu bái chia cả ta chấm bông để không cảm đến chia tinh tâm định nữa thôi còn tại cả nhà các mình nội vật giá dồi thá bản nhà này dầu bái Campuchia bật chia bón chia article từ lời cả thước bên địa cam chỉ mua nâng bật tê lột xì đầy ហើយផ្ទុយពីការបកស្រាយរបស់រដ្ឋាភិបាលកម្ពុជាចំហររបស់ក្រុមហ៊ុនវ៉លម៉ាតនេះខ្លាំងជាងការបិទការអនុគ្រោះពន្ធទៀតពីព្រោះការបិទចាការអនុគ្រោះការឧទាហរណ៍ខ្ញុំឧទាហរណ៍ថាបើមានការបិទការអនុគ្រោះពន្ធវាអាចធ្វើឲ្យក្រុមហ៊ុនជាច្រើនមិនសូវចង់ទិញមិនចឹងណាពីព្រោះត្រូវបង់ពន្ធវិញប៉ុន្តែនេះមិនទាន់ទៅមានការបិទអនុគ្រោះពន្ធផងគឺប្រមានមិនចង់ទិញទៅហើយ អញ្ចឹងនេះអាចនិយាយថាវាជាជំហានមួយលើសពីការបិទការអនុគ្រោះពន្ធទៀតក៏ប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាខ្ញុំយល់ថាវាអត់មានអីលក្ខខណ្ឌអីធ្ងន់ធ្ងរតម្រូវឲ្យយើងធ្វើនេះធ្វើនោះទេក៏ប៉ុន្តែនេះវាពាក់ព័ន្ធនឹងគុណកម្មការងារដែលយើងមានអង្គការអាចលោមួយទីនៅជាសាក់សីនៅនឹងហើយ ឥឡូវនេះវាមានលេចចេញបញ្ហាមួយទៀតដែលតាមក្រសួងពាណិជ្ជកម្មបានផ្ដល់ឲ្យប្រជាពលរដ្ឋបានដឹងទូទៅហើយគឺថាឆ្នាំ2018នេះខាងបណ្ដាប្រទេសនៅEUនៅតែបន្តការនាំចូលទំនិញពីកម្ពុជាទៅទៀតអានេះហើយគឺថាវាជាការឆ្លុះបញ្ចាំងឲ្យឃើញនៅបរាជ័យទូទួនទៀតចំពោះមជ្ឈដ្ឋានប្រឆាំង ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយ Camp Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Camp Probiotic ជាផលិតផល PPM និងConfirel ហើយចែកចាយដោយក្រុមហ៊ុន DKSH សាលារៀនអន្តរជាតិ American AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម បវេសនាការឆ្នាំសិក្សាថ្មី 2017-2018 ចូលរៀននៅថ្ងៃទី 17 ខែតុលាឆ្នាំ 2017 AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានគ្នាទាំងឡាយក្នុងសង្គម សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាព សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinmenu Link Cafe Diamond Probat ដែលមានតែមួយគត់នៅកម្ពុជា ទំនាក់ទំនងទូរស័ព្ទលេខ 010-816-222និង 011-816-222 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្តល់សេវាប្រាក់កម្ចី សេវាប្រាក់បញ្ញាសន្សំ និងសេវាបង់រំលោះជួល LOLC កំណត់ព្រឹកចម្រើន និងម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុន មានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទស្សនៈព្រឹត្តិការណ៍ពិភពលោក អាមេរិកមុនជាមួយនឹងពាក្យស្លោកអាមេរិកហ្វើសលោកដូណាល់ត្រាំប្រធាននាយកដ្ឋបតីដល់ពិបាកស្មានរបស់អាមេរិកបានប្រែក្លាយឆ្នាំ2017ជាឆ្នាំដែលពិភពលោកមានការច្របូកច្របល់តាមរយៈសេចក្តីសម្រេចចិត្តដែលគ្មានអ្នកស្មានដល់ការវាប្រហារពាក្យសម្ដីបែបច្រឡោមកាំងតែបានត្រឹមធ្វើឲ្យខ្ទោសម្លេងហើយគ្មានអ្វីលេចជាសច្ចការជាក់ស្ដែងភ្លាមទេសូមស្ដាប់ការអធិប្បាយរបស់អៀងសុកមិញដូចតទៅ តាំងពីបានជួបកាន់តំណែងនៅសេតវិមាននីខែមករាឆ្នាំ2017មកសេចក្តីថ្លែងការណ៍របស់លោកប្រធាននាយកដ្ឋបតីអាមេរិកថ្មីបានធ្វើឲ្យសម្ព័ន្ធមិត្តជាច្រើនឆ្អល់និងព្រួយបារម្ភជាញឹកញយមានជាអាចក្រឹតអាប់ប្រឆាំងនឹងអន្តរប្រវេសន៍សេចក្តីប្រកាសដកអាមេរិកចេញពីកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីសេចក្តីប្រកាសដកខ្លួនចេញពីសន្ធិសញ្ញាផ្ដោះប្ដូរពាណិជ្ជកម្មអាស៊ីប៉ាស៊ីហ្វិក ការរុករឿងសារើកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់និងការទទួលស្គាល់ជាឯកតោភាគីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលជាដើមឡើយប្រធាននាយកដ្ឋបតីនៃប្រទេសមហាអំណាចទីមួយពិភពលោកបានធ្វើសេចក្តីសម្រេចដកអាក្រក់បំផុតមួយមិនធ្លាប់មានដែលបានជ្រើសរើសនយោបាយដឹកនាំប្រទេសតាមគោលការណ៍គិតតែប្រយោជន៍អាមេរិកហើយសុខចិត្តដកខ្លួនចេញពីឆាកអន្តរជាតិក៏ប៉ុន្តែតាមការពិតទៅនោះសេចក្តីប្រកាស ដែលបង្ហាញអំពីចំហនយោបាយក្រឡាប់ចាក់របស់អាមេរិកប្រកបដោយនិមិត្តរូបបំផុតនិងបង្កផលវិបាកធ្ងន់ធ្ងរជ្រួចច្របល់ខ្លាំងបំផុតនោះត្រូវបានលោកត្រាំធ្វើឡើងក្នុងបំណងតែមួយគត់គឺបំពេញចិត្តម្ចាស់ឆ្នោតនិងធ្វើតាមពាក្យសន្យានៅក្នុងពេលឃោសនាតែប៉ុណ្ណោះសេចក្តីសម្រេចបីធំៗនេះ
ខ្មែរថ្ងៃលេចចេញជារូបរាងឬក៏ហួសពេលមិនអាចបកក្រោយវិញបានឡើយសម្រាប់ពេលនេះ ករណីអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីនិងអាចចូលជាធរណីមានបាននៅចុងអាណត្តិរបស់លោកប្រធានាធិបតីទេឯកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នៅតែមានតម្លៃជានិច្ចហើយការរុះរើស្ថានទូតអាមេរិកទៅកាន់ក្រុងយេរូសាឡិមត្រូវការប្រើពេលវេលាជាច្រើនឆ្នាំទៀតឯណោះសម្រាប់អ្នកវិភាគនេះគឺជាវិធីសាស្ត្រដឹកនាំតាមបែបលោកត្រាំ គឺផ្ដោតសេចក្តីសម្រេចចិត្តលើប្រធានបទដែលមានតម្លៃជានិមិត្តរូបខ្លាំងឲ្យខុសពីប្រធានាធិបតីមុនដើម្បីទទួលបានត្រឡប់មកវិញនៅព្រឹត្តិការណ៍ខ្លាំងៗនឹងប្លែកៗប្រធាននយោបាយការទូតមិនមែនជាឯកទេសរបស់លោកត្រាំទេមានបទពិសោធន៍ធ្វើជំនួយក្នុងអចលនទ្រព្យឡើងមានបានក្លាយជាមហាសេដ្ឋីដោយឆ្លងកាត់ពិធីរបបជាពិធីកកម្មវិធីកំសាន្តក្នុងទូរទស្សន៍ លោកត្រាំទំនងជាគិតថាអាមេរិកខ្លាំងដោយសារតែអំណាចយោធានិងសេដ្ឋកិច្ចទើបចេះតែធ្វើផ្ជុះធ្វើភ្លៀងនិងដកខ្លួនឲ្យផុតពីគេឯងដើម្បីងាយបង្ហាញមហិទ្ធិឫទ្ធិក៏ប៉ុន្តែយុទ្ធសាស្ត្រនេះបើតាមអ្នកវិភាគដដែលកំពុងតែនាំអាមេរិកឲ្យប្រឈមទៅនឹងហានិភ័យដ៏ខ្ពស់មួយនៃភាពឯកានិងការបាត់បង់ជំនឿទៅវិញទេពីព្រោះសហរដ្ឋអាមេរិក ដែលឡើងខ្លាំងដល់កម្ពុជារហូតមកគឺនៅពេលណាដែលតាំងខ្លួននៅមានការគ្រប់គ្រងយុរ៉ុបប្រំពីអន្តរជាតិទាំងមូលតែប៉ុណ្ណោះនៅក្នុងប្រទេសអ្នកនយោបាយសមាជិកសភាប្រសិទ្ធិបង្កើនការរីកលូតលាស់ខ្លាំងឡើងដោយសោកស្ដាយថារដ្ឋបាលបច្ចុប្បន្នបាត់ភាពជាមេដឹកនាំពិភពលោកសេចក្តីសម្រេចចិត្តព្រមទាំងការដឹកនាំប្រទេសបែបតាមតែអ្នកឃើញពិបាកស្មាននឹងដោយសារតែការប្រាជ្វិតកំពុងតែរុញច្រានសហរដ្ឋអាមេរិកឲ្យប្រឈមនឹង
ីនោះគឺជាមួយកូរ៉េខាងជើងនិងអ៊ីរ៉ង់ពីព្រោះគេពិតជាមិនអាចស្មានបានឡើយថាតើពាក្យសម្ដីរបស់លោកត្រាំគឺជាការកំឡាឬក៏ជាឆន្ទៈដោះមុខមុតនឹងការប្រើកម្លាំងយោធាមែនឬក៏អត់នោះសម្រាប់សម្ព័ន្ធមិត្តមានប្រទេសតិចតួចបំផុតដែលខាតបង់ដោយសារតែនយោបាយក្រឡាប់ចាក់របស់លោកត្រាំនោះគឺមិចស៊ិចដែលច្អល់ខ្លាំងនឹងគម្រោងសាងសង់ជញ្ជាំងព្រំដែនប្រឆាំងនឹងអន្តរប្រវេសនិងអង់គ្លេសដែលកំពុងតែឯកាស្រាប់ព្រោះវិបត្តិ Brexit ត្រូវរងសារិគុណពីលោកត្រាំបន្ថែមទៀតក្នុងចំណាត់ការប្រឆាំងនឹងភេរវៈនិយមចំណែកឯប្រទេសផ្សេងៗទង្វើនឹងសេចក្តីសម្រេចភ្លាមផ្លែតរបស់លោកត្រាំធ្វើបើបង្កភាពចលាចលច្របូកច្របល់បន្តិចបន្តួចដំបូងមែនក៏ប៉ុន្តែគ្មាននរណាបាត់បង់ស្ថិរភាពទេបារាំងនៅតែមានភាពប្រកបប្រជាដឹកនាំពិភពលោកទៅតាមភាពជាក់ស្ដែងដដែលអឺរ៉ុបនិងអាស៊ីសាមនឹងទម្លាប់បង្ហោះសាររបស់លោកត្រាំយ៉ាងរហ័សពីព្រោះចង់មិនចង់លោកត្រាំនៅតែបង្ខំចិត្តត្រូវសម្របខ្លួនទៅនឹងតតិភាពជាក់ស្ដែងនិងបន្តធ្វើអ្វីដែលរដ្ឋាភិបាលអាមេរិកបានសល់ទុកដោយក្នុងករណីសង្គ្រាមពាណិជ្ជកម្មជាមួយចិនករណីអាហ្វហ្គានីស្ថានឬក៏ទំនាក់ទំនងជាមួយនឹងរុស្ស៊ីអឺរ៉ុបខាងកើតនិងតំបន់ដើមបូព៌ាពេញចិត្តនឹងចរិតរបស់លោកត្រាំផងឯអាល្លឺម៉ង់ដែលរងការវាយប្រហារដោយចំចំពីសំណាក់លោកត្រាំបែរជាមើលឃើញថាជាឱកាសសម្រាប់អឺរ៉ុបទៅវិញអាល្លឺម៉ង់បានព្រមានដោយត្រង់ត្រង់ថានយោបាយការពារតែប្រយោជន៍អាមេរិកខ្លួនឯងដកខ្លួនលែងទទួលខុសត្រូវនៅក្នុងស្ថាប័នពហុភាគីបានរុញច្រានអឺរ៉ុបឲ្យដើរទួមុខនៅលើឆាកអន្តរជាតិហើយការនេះមិនមានការបដិសេធវិញទេនៅថ្ងៃមុខស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ទស្សនសារព័ត៌មានអត្ថបទកសែតដែលបានបោះពុម្ពផ្សាយនៅថ្ងៃប្រហ័ននេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់អេងគីមហុងដូចតទៅកសែតភ្នំពេញប៉ុបបានឡើងចំណងជើងថាលោកហ៊ុនសែនសរសើរពីសមិទ្ធផលគណៈអ្នកតាមដានថានៅមានបញ្ហាមិនទាន់ដោះស្រាយមួយអត្ថបទនេះកសែតភ្នំពេញប៉ុបបានសរសេររៀបរាប់វែងគូសំដោយបានសុំការយល់ឃើញពីអតីតតំណាងរាជគណបក្សសង្គ្រោះជាតិយល់ឃើញជុំវិញការលើកឡើងរបស់លោកហ៊ុនសែនយ៉ាងដូចនេះផងដែរលោកអ៊ូចន្ទរតអតីតតំណាងរាជគណបក្សសង្គ្រោះជាតិថ្លែងថាលោកហ៊ុនសែនបានបង្ហាញការខ្វះការប្រាជ្ញាចិត្តនៅក្នុងការលុបបំបាត់អំពើ
ពីសំណាក់ប្រជាពលរដ្ឋនិងការកាប់បំផ្លាញព្រៃឈើតែខ្ញុំមិនបានឃើញកំណែតម្រង់អ្វីទេគឺវានៅដដែលនេះបើតាមការលើកឡើងរបស់លោកអ៊ូចាន់រ័ត្ននិយាយជាមួយកាសែតភ្នំពេញប៉ុស្តិ៍ឆ្លើយតបតាមការលើកឡើងនេះលោកអោមជំទៀងប្រធានអង្គភាពប្រជាអង្គភាពពុករលួយអះអាងថាជុំវិញកំណែតម្រង់លោកហ៊ុនសែននិងបន្ថែមពាក្យពីលើការឆ្លុះកញ្ចក់និងងូតទឹកសម្អាតខ្លួនបន្ថែមលើពាក្យព្យាបាលនិងវះកាត់ ដែលសម្ដៅដល់ការដកចេញពីតំណែងហើយយកពួកគេទៅតុលាការអំពីការលើកឡើងរបស់លោកហ៊ុនសែននេះដែរកាសែតអេស្មេកម្ពុជាក៏បានឲ្យតម្លៃរឿងនេះជាធំដែរដាក់នៅទំព័រមុខប៉ុន្តែឡើងចំណងជើងផ្សេងគឺនាយករដ្ឋមន្ត្រីប្រាប់ពីការងារ8ចំណុចដែលត្រូវតែតាមដាននិងធ្វើបើតាមខ្លឹមសារនៃកាសែតមើលទៅវិញគួរសមដែរប៉ុន្តែសរសេរជុំវិញតែអ្វីដែលជាការលើកឡើងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះប្រសាលោកហ៊ុនសែនសម្រាប់ការចេញផ្សាយរបស់
ពិតជាកក្រាក់មិនធ្លាប់មានតុលាការកាត់ទោសប្រហារជីវិតអាកកជុលដែលសម្ដៅលើពូជមន់ជុលកៅសពីក្បាលចុះក្រោមបន្តិចស្ថិតនៅទំព័រមុខដដែលលិខិតមួយច្បាប់របស់ក្រុមហ៊ុនអាមេរិកធ្វើឲ្យមានការបកស្រាយផ្សេងគ្នាដែលការបកស្រាយផ្សេងគ្នានេះមិនចំពោះតាមមន្ត្រីរដ្ឋាភិបាលនិងអតីតមន្ត្រីគណៈបកប្រឆាំងនោះទេសូម្បីតែកាសែតក៏ឡើងចំណងជើងផ្សេងគ្នាដែរក៏សន្តិភាពបន្តលក់លើយសញ្ញាវិជ្ជមានការបញ្ជាទិញរបស់ក្រ
ក្រុមហ៊ុនយាអាមេរិកកំពុងធ្វើឲ្យអតីតគណៈបកប្រឆាំងចុកឈាមនៅក្នុងការបរាជ័យដើម្បីគៀងគរកុំឲ្យបន្តទិញទំនិញពីកម្ពុជា ទោះជាបែបនេះក្តីកាសែតក៏បានសរសេរបញ្ចុះមតិផ្សេងទៀតទៅជាមួយដែរដោយស្រង់ចេញពីអត្ថបទរបស់វិទ្យុបារាំងផ្សាយជាភាសាខ្មែរកញ្ញាកឹមមនុវិជាថាលិខិតរបស់ក្រុមហ៊ុនអាមេរិកវ៉លម៉ាត់គឺមានខ្លឹមសារព្រមមានរដ្ឋាភិបាលឲ្យគោរពទៅតាមអ្វីដែលក្រុមហ៊ុនបានលើកឡើងហើយបើសិនជារដ្ឋាភិបាលមិនធ្វើតាមទេគេនឹងបញ្ឈប់ការបញ្ជាទិញ ទុយពីកាសែតកោះសន្តិភាពបន្តិចត្រង់ចំណងជើងពីជំហាននៃតំពោមុខត្រឡប់មកវិញគឺកាសែតរដ្ឋសម័យកម្ពុជាថាក្រុមហ៊ុនដ៏ធំរបស់អាមេរិកសន្យាបន្តទិញសម្លៀកបំពាក់និងស្បែកជើងនៅក្នុងឆ្នាំ2018ពីកម្ពុជាប៉ុន្តែដោយឡែកពីជំហាននៃតំពោមុខដែរនោះកាសែតភ្នំពេញប៉ុស្តិ៍បានរំលឹកនៅសេចក្តីផ្ដាំរបស់ខ្លួនថាក្រសួងកាងារបាននិយាយសម្រាប់ចំពោះលិខិតមួយដែលផ្ញើពីអ្នកបញ្ជាទិញវ៉លម៉ាតដែលត្រូវបានបញ្ច
ក្រៅពីប្រធានរឿងដែលបានលើកឡើងនេះកាសែតក៏បាននាំគ្នាចុះផ្សាយអំពីករណីបញ្ជូនស្ត្រីខ្មែរទៅបម្រើការងារតាមផ្ទះនៅហុងកុងដែរទាំងកាសែតភ្នំពេញប៉ុននិងរដ្ឋស្មីកម្ពុជានៅទំព័រមុខបានដាក់រូបភាពកម្មការនីខ្មែរលើកដៃលីអូវ៉ាលីចេញទៅបម្រើការងារជាស្ត្រីមានផ្ទះនៅហុងកុង មកពីនិតមើលទៅលើខ្លឹមសារគឺមាននៃប្រហាក់ប្រហែលគ្នាទេតែភ្នំពេញប៉ុបពិសេសជាងគេបន្តិចត្រង់ថាបានស្រង់សម្ដីអ្នកស្រីជិនហ៊ុនដែលបានមកប្រលៀនជិនហោះដើម្បីជួនដំណើរកូនស្រីគាត់មានអារម្មណ៍ទុកចិត្តបន្តិចនៅពេលដែលកូនស្រីទៅបម្រើការងារនៅហុងកុងដោយសារតែឃើញមានមន្ត្រីជាច្រើននិងតំណាងទីភ្នាក់ងារជ្រើសរើសពលករជាច្រើនបានមកជួនដំណើរកូនស្រីរបស់គាត់ដែរ អំពីសំណុំរឿងបញ្ជូលមន់ឈិនាការប្រហារជីវិតមន់នោះគ្មានឡើយនៅលើទំព័រកាសែតរដ្ឋស្មីកម្ពុជានិងកោះសន្តិភាពតែប៉ុណ្ណោះដែលឡែកចាត់ទុកខ្លួនឯងថាមានជីវិតទី២រស់នៅលើអ៊ីនធឺណិតដែលខេមរូឌីដេលីជាភាសាខ្មែរបានចុះផ្សាយថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគ្រងនឹងស្នើសុំវិសោធនកម្មរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ប្រទេសនាពេលឆាប់ៗមុខនេះដើម្បីឲ្យលោកអាចតែងតាំងមន្ត្រីត្រឹមថ្នាក់រដ
ភ
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr យុវជនកម្ពុជាត្រូវគេមើលឃើញថាបានកំពុងសកម្មនៅក្នុងកិច្ចការពីសង្គមអ្នកខ្លះស្ម័គ្រចិត្តធ្វើការដើម្បីការពីសិទ្ធិមនុស្សការពីបរិស្ថានអ្នកខ្លះស្ម័គ្រចិត្តចូលអប់រំសុខភាពច្បាប់ដល់ពលរដ្ឋប៉ុន្តែមានការលើកឡើងថាគោលអ្នកក្រអ្នកមកពីជនបទច្រើនជាងគោលអ្នកមានដែលបានធ្វើការងារដើម្បីសង្គមសុខសាន្តនោះតើតើនេះសូមស្ដាប់បទចុះការរបស់អំនៅបានដូចតទៅ ជាកិច្ចការងារសង្គមដែលខ្ញុំចាប់ផ្ដើមធ្វើហ្នឹងគឺចាប់ចុងឆ្នាំ2004ជាកិច្ចការងារដំបូងដែលខ្ញុំចាប់ផ្ដើមចូលរួមកិច្ចការងារសង្គមហ្នឹងគឺចាប់ផ្ដើមពីការចូលរួមសិក្ខាសាលាការចូលរួមបង្កើតតិវិរឬសំរាមនៅតាមទីក្រុងហើយបន្តមកទៀតគឺយើងរហូតដល់ឆ្នាំ2015 គឺយើងធ្វើការចូលរួមចុះល្បាតព្រៃឡង់ជាមួយនឹងសហគមន៍នៅខេត្តកោះចេះហើយរហូតមកបន្តទៀតហ្នឹងគឺយើងចុះទៅព្រៃព្រៃពេលរកាដែលស្ថិតនៅក្នុងខេត្តព្រះវិហារហ្នឹងជាមួយនឹងសហគមន៍ចំនួន 2 ដងហើយនឹងកិច្ចការងារមួយចំនួនទៀតដែលយើងធ្វើជាមួយយុវជនតទៅជាមួយនឹងបង្កើតក្រុមជីកង់ដើម្បីបរិស្ថានឬសម្រាប់អីជាដើមនឹងគាត់ជាកូនកសិករមកពីខេត្តម្នាក់គាត់កំពុងសិក្សានៅក្នុងមហាវិទ្យាល័យនីតិក្រមភ្នំពេញនេះ 3-4 ឆ្នាំមកហើយដែលយុវតីរូបនេះបានស្ម័គ្រចិត្តធ្វើកិច្ចការសង្គមដោយគាត់រៀបរាប់ពីខាងលើអញ្ចឹងជាការងារការពារសិទ្ធិមនុស្សជាសកម្មភាពការពារបរិស្ថានជាដើមជានិច្ចការគាត់តែងតែចុះទៅសហគមន៍ចូលព្រៃនៅពេលគាត់ឃ្លាំមើលសកម្មភាពកាប់ឈើ ហើយការងារដែលគាត់ធ្វើចេញពីបេះដូងនេះគ្មានទទួលបានប្រាក់កម្រៃនោះទេក៏ប៉ុន្តែគាត់បានជួបឧបសគ្គជាច្រើនធម្មតាបើយើងសម័យមើលរូបភាពនៅក្នុងព្រៃវាការលំបាកដែរតទៅជាមួយនឹងផ្លូវចូលវាពិបាកហើយអាហារវាមិនមែនយើងញ៉ាំអាហារដែលវាក្រៀមក្រោះអីអញ្ចឹងទៅហ្នឹងជាផលវិបាកហើយ ទៅប្រៃហ្នឹងក៏យើងវាប្រឈមមុខនឹងបញ្ហាដែលសារតែនៅក្នុងប្រៃហ្នឹងគឺមានការកាប់បំផ្លាញព្រៃឈើមានជនល្មើសអីជាដើមទៅហើយជាហានិភ័យបន្តពួកយើងនៅពេលដែលយើងទៅអញ្ចឹងថាបើយើងជួបអ្នកដែលគាត់ជាបាត់ជាអ្នកប្រព្រឹត្តបទល្មើសកាប់បំផ្លាញព្រៃឈើអញ្ចឹងពេលខ្លះក៏យើងជួបពួកគាត់តែប៉ុន្តែយើងអត់ឃើញមានថាពួកគាត់នឹងធ្វើបាបអីទេប៉ុន្តែក៏វា ស្ថិតនៅក្នុងហានិភ័យមួយដែលសម្រាប់ពួកយើងគាត់ត្រូវបានគេរាប់ថាជាយុវជនម្នាក់ដែលកំពុងសម័កចិត្តជួយសង្គមដែលការងារដូចជាគាត់កំពុងធ្វើនេះមានការមើលឃើញថាកូនចៅអ្នកមានធនធានជាពិសេសអ្នករស់នៅទីក្រុងភ្នំពេញមិនសូវជាចូលរួមប៉ុន្មានទេជាអ្នកដែលធ្វើសកម្មភាពនេះខ្លួនគាត់ផ្ទាល់ គាត់បានសង្កេតឃើញដូច្នេះចំណែកឯកូនអ្នកក្រវិញទីមួយគឺស្ថានភាពដែលគាត់រស់នៅហ្នឹងក៏ជួបប្រទេសហើយគាត់មានបញ្ហាក្នុងសហគមន៍គាត់បាត់បង់ធនធានធម្មជាតិតែពួកគាត់នៅតែក្រីក្រហើយនៅពេលដែលគាត់ឡើងមកទីក្រុងទៀតក៏ព្យាយាមគាត់មិនត្រឹមតែគាត់មករៀនទេគាត់ចូលរួមស្ម័គ្រចិត្តតាមអង្គការតើតែឧត្តមគតិគាត់ស្រឡាញ់នៅប្រទេសជាតិ ហើយគាត់ឃើញនៅការបំភ្លេចបំផ្លាញយុវជនម្នាក់នេះក៏បានចំណាយពេលវេលាកម្លាំងថវិកានិងសមាជិកជួយសង្គមនោះដែរជានិស្សិតដែលមកពីខេត្តកោះចេះគាត់បានយល់ស្របចំពោះការមើលឃើញថាការងារតស៊ូមតិក្នុងការការពារសិទ្ធិមនុស្សការពារបរិស្ថានចុះព្រៃឡើងភ្នំឆ្លងទឹកជាការងារដែលកូនចៅអ្នកមានធនធានកូនចៅអ្នករស់នៅទីក្រុង
ការអភិវឌ្ឍនឹងវាធ្វើឲ្យបាត់បង់ព្រៃឈើអស់ហើយមួយទៀតនៅពេលដែលយើងមកដល់ទីក្រុងភ្នំពេញ ដោយសារតែយើងចូលរួមសិក្ខាសាលាច្រើនយើងចូលរួមស្ដាប់ព័ត៌មានច្រើនអញ្ចឹងយើងឃើញពីផលពីគុណវិបត្តិជាច្រើនដែលកើតឡើងនៅស្រុកខ្មែរជាមួយតេតតងជាមួយនឹងប្រជាជនដែលគាត់ត្រូវរងគ្រោះដោយសារការអភិវឌ្ឍប្រជាជនដែលគាត់រងគ្រោះដោយសារតែការបាត់បង់ព្រៃឈើជាដើមអញ្ចឹងអ្វីដែលធ្វើកន្លងមកវាកើតចេញពីភាពឈឺចាប់ នៅពេលដែលយើងឃើញប្រជាជនមួយដែលរស់នៅក្នុងប្រទេសមួយដូចគ្នាប៉ុន្តែយើងអត់ទទួលបានការអភិវឌ្ឍដោយស្មើភាពគ្នាតែខ្ញុំឃើញមានការបាត់បង់ព្រៃឈើមានការបាត់បង់ធនធានផ្សេងៗហើយប្រជាជននៅតែក្រីក្រនឹងហើយដែលធ្វើឲ្យខ្ញុំនឹងចង់ចូលរួមជួយការពារធនធានទាំងអស់នឹងដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយការលើកឡើងនេះទំនងជាខ្លួនគាត់ឬក៏ក្រុមគ្រួសាររបស់គាត់បានជួបប្រទះផងចុះចំពោះមូលហេតុដែលថា ហេតុអ្វីបានជាកូនចៅអ្នកមានគេមិនសូវចាប់អារម្មណ៍នឹងសកម្មភាពទាមទារសិទ្ធជួយបរតរងគ្រោះបញ្ហាដីធ្លីធ្វើសកម្មភាពតវ៉ានឹងការរំលោភសិទ្ធិមនុស្សឬចេញមុខការពារតំបន់ដែលរងផលប៉ះពាល់ទៅដល់បរិស្ថានជាដើមនោះនេះជាការមើលឃើញរបស់យុវជនដែលមកពីខេត្តកោះចេះ នឹងដែលកំពុងតែរៀននៅក្នុងមហាវិទ្យាល័យភូមិមិនភ្នំពេញនោះជាបរិបទដែលគាត់រស់នៅទីក្រុងភ្នំពេញហើយកូនគាត់ដែលនៅទីនេះគាត់មិនសូវជាចុះសកម្មទេក្នុងការចុះពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិមនុស្សក៏ដូចជាបរិស្ថានណាបាទតែសកម្មភាពមួយចំនួនបើសិនជាមានដូចជាកម្មវិធីក្នុងការរៀបចំរបស់អង្គការមួយជាលក្ខណៈដំណើរកំសាន្តគឺគាត់ចូលរួមច្រើនបាទខ្ញុំសង្កេតឃើញអញ្ចឹងបាទ តែម្ដងក្នុងការប្រឡូកក្នុងវិស័យការពារសិទ្ធិមនុស្សទាមទារឲ្យមានការគោរពសិទ្ធិមនុស្សក៏ដូចជាទាមទារឲ្យមានការលើកស្ទួយលើកកម្ពស់នៅប្រេឈើក៏ដូចជាបាធម៌ផ្សេងៗហ្នឹងគឺគាត់មិនសូវជាសកម្មទេបាទហើយខ្ញុំធ្លាប់សាកសួរគាត់ដែរថាហេតុអីបានជាគាត់មិនចូលរួមអញ្ចឹងណាបាទគាត់ថាកត្តាទីមួយគ្រួសាររបស់គាត់ ครูสาวบอกก็คือกอดอดเอาโจประโลกสกรรมเพียบจังๆเต้จำนายยุบเตยทางเลือได้บานจำนายเปวิเลียนในตามเปรย์เปรย์ลองเปรย์เปรย์รกาได้สัดซ้ำจีตบอลเปรย์ละใบทาตัวตู้รวมกากับบําพลายนุหายกอดก็จียุบเตยได้บานดาวตามปรุ่มแดนขมายไทยปรุ่มแดนขมายเวียดนามกอดก็บานนิยธาตามอดพิสูจน์ได้ย้ำเจอรวมกับการเงียสังคมก็ลองมาวิเมียนตั้งปี ប៉ុន្តែវាគ្រាន់តែមានចំនួនតិចនឹងច្រើនខុសគ្នាអញ្ចឹងសម្រាប់កូនអ្នកដែលគាត់រស់នៅទីក្រុងភ្នំពេញគឺខ្ញុំធ្លាប់ស្គាល់គាត់ដែរគាត់រស់នៅក្នុងទីក្រុងភ្នំពេញប៉ុន្តែគាត់ចូលរួមជួយការពារបរិស្ថានសិទ្ធិមនុស្សអីជាដើមដូចគ្នាប៉ុន្តែបើយើងប្រៀបធៀបភាគរយរវាងអ្នកដែលរស់នៅទីក្រុងហើយនិងអ្នកដែលរស់នៅជនបទគឺភាគរយយុវជនដែលគាត់ចេញពីទីចេញពីជនបទគាត់ចូលរួមកិច្ចការងារសង្គមច្រើនអញ្ចឹងអ្នក
ស្វែងយល់ពីសង្គមខ្លួនឯងស្វែងយល់អំពីបញ្ហាដែលកើតឡើងនៅក្នុងសង្គមទេយើងប្រកាសជាអចង់ការពីអីឯងអញ្ចឹងសម្រាប់អ្នកដែលនៅទីក្រុងភាគច្រើនគឺឪពុកម្ដាយគាត់ផ្ដោតដែលគាត់ទៅទៅសាលារៀននេះទៅពេលដែលម្លឹងឡើងគឺនាំកូនចេញពីផ្ទះគឺចូលសាលាអញ្ចឹងជាកូនអ្នកនៅទីក្រុងគាត់អត់បានទទួលព័ត៌មានពីខាងក្រៅច្រើនមកនេះ ចឹងក៏ទៅហើយក៏រនៅទីក្រុងក៏អត់ដែលឃើញភាពជួយចាប់បានពជាសហគមន៍ដែលគាត់រស់នៅតាមជនបទទេហើយគាត់មកសាលាហើយគាត់អង្គុយរៀនជាមួយគ្រូបរទេសក៏រៀននៅក្នុងអាគារដែលល្អៗក្នុងទីធ្លាដែលល្អៗអញ្ចឹងទៅគាត់បានហើយក៏ចាញ់វិញក៏ទៅញ៉ាំបាយកន្លែងដែលល្អក៏ទៅទៀតអញ្ចឹងគាត់មានអីគ្រប់យ៉ាងអញ្ចឹងអាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យគាត់អត់បានចាប់អារម្មណ៍អំពីបញ្ហាសង្គមផ្សេងៗនៅតាមជនបទនៅត
quật mình ban cho luôn chuối ta bật tế con trai nhạc cây cỏ trên con trai nhạc miên xâm rạp càng nghi xâm chất này không sẽ cảm mà phiếp to và cả phía sử thị mà nụ cả phía bạc để thả nụ nụ miên tại dương nôm nghe sẵn kết mưa tiếng ọc nghe nụ tì ở vây đại trị phụ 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 miên bàn lược láng tùm nông đòi xa tế cọt cho luôn sẽ cảm mà phiếp ní hỏi cọt khơi từ chân nào chân cá cô nhạc miên cô nhạc tì cỏng kết phương sẽ cảm mà phiếp xên tì cỏng rồi bỏ phụ quát khăn lửa nụ cô thả bàn
លោកអ្នកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5នឹងពេលយប់ពីម៉ោង7ដល់ម៉ោង8លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង8
ីនិងសហការីនៅវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមគោរពលា